ចាសសូមជម្រាបសួរនិងស្វាគមន៍មកលោកនាងមកកាន់ Channel YouTube Emma TT នៅក្នុងពេលនេះផងដែរអ្នកខ្ញុំសូមលើកយកនៅព័ត៌មានសិល្បៈដើម្បីជម្រាបជូនទៅដល់អស់លោកនាងព័ត៌មានទី1នេះដែរគេដាក់ចំណងជើងថារូបភាពដ៏ស្រស់ស្អាតចារបស់ពេជ្រសូលីកាធានាថាជាប់ចិត្តតែម្ដងចាសអញ្ចឹងថ្មីនេះផងដែរតារាចម្រៀងវ័យក្មេងដែលទៅប្រឡូកចូលក្នុងវិស័យសិល្បៈឡើងវិញពេជ្រសូលីកាគេសង្កេតឃើញនាងមានភាពមមាញឹកទាំងចំនួនផ្ទាល់ខ្លួននិងទៅលើបទចម្រៀងថ្មីរបស់ខ្លួនដែលបានសហការជាមួយនឹងដៃគូចាស់តារាចម្រៀងរូបសង្ហានីកូក្រំសន្ទុះនៃការគ្រប់គ្រងគួរឲ្យកត់សម្គាល់ពីមហាជនតារាចម្រៀងស្រីសំឡេងស្រទន់រូបស្រស់សម្រស់ដ៏ស្រស់ស្អាតទាក់ទាញចិត្តមិត្តយុវវ័យកញ្ញាពេជ្រសូលីកាមិនត្រឹមតែមានអាជីពជាតារាចម្រៀងប៉ុណ្ណោះទេតារាស្រីរូបនេះថែមទាំងជាធ្វើការហាងអាហារមួយផងដែរបើក្រឡេកមើលរូបសម្ផស្សវិញមានប្រិយមិត្តក៏ដូចជាអ្នកគាំទ្រជាច្រើនដែលតែងតែលើកសរសើរនៅសម្រស់ដ៏ផុសផង់របស់នាងនៅពេលដែលនាងបង្ហោះរូបម្ដងនៅលើបណ្ដាញសង្គមចាចឹងគេថាពេជ្រសូលីកានេះគឺសរុបសម្រាប់របស់គាត់គឺស្រស់ស្អាតពីធម្មជាតិមកតែម្ដងចាតាំងតែពីចូលសិល្បៈដំបូងចារហូតដល់ឥឡូវនេះគឺកាន់តែស្រស់ស្អាតចាថែមមួយកម្រិតទៀតចាចាអញ្ចឹងក៏លេចមកមើលចាស្រីស្អាតយើងមួយរូបទៀតឯនេះវិញចាគឺ VD Night ដែលជាតារាវ័យក្មេងពិតមែនតែពូកែរកនឹកម៉ូដប្លែកចាដូចជាចាឈុតដែលគាត់បានបង្ហាញការពីយុគមិញហ្នឹងគឺថាពិតជាស្អាតណាស់ចាអញ្ចឹងក្រោយពីតារាសម្ដែងស្រីប្រចាំផលិតកម្មរស្មីហងមាសកញ្ញាវីឌីណេតប្រឡូកក្នុងវិស័យសិល្បៈអស់ជាង5ឆ្នាំមកនេះឃើញថាទទួលបាននូវសមិទ្ធផលជាច្រើនទាំងភាពល្បីល្បាញនិងអ្នកគាំទ្រជាច្រើនជាស្ដែងជាមួយនឹងម៉ូដសម្លៀកបំពាក់ការពីយុគមិញគឺបានធ្វើឲ្យទស្សនិកជនជាច្រើនលន់មាត់និយាយពីឈុតមួយនោះរបស់នាងមើលទៅគឺពិតជាប្លែកជាងរាល់សពដងរូបភាពជាច្រើនសន្លឹកគឺបានបង្ហោះចេញពីករណីផ្លូវការរបស់កញ្ញាវីឌីណេតដែលធ្វើឲ្យអ្នកគ្រប់គ្រងសរសើរគ្រប់គ្នាថាស្អាតគួរបញ្ជាក់ផងដែរបើទោះបីជាវីឌីណេតជាតារាវ័យក្មេងក៏ពិតមែនតែរូបនាងគឺតែងតែព្យាយាមកែច្នៃលែងខ្លួនផ្លាយគ្រប់ពេលដើម្បីបំរើអារម្មណ៍អ្នកគ្រប់គ្រងឲ្យទទួលបាននូវអ្វីដែលថ្មីនិងផ្លាយជានិច្ចចាចឹងស្រស់ស្អាតមែនទែនចាជាមួយនឹងម៉ូដរបស់គាត់ចាដែលបានបង្ហាញហើយជាពិសេសការលេងនូវម៉ូដសក់លេងពណ៌សក់របស់គាត់នឹងគឺស្រស់ស្អាតផងដែរចាចាឥឡូវយើងបន្តជាមួយនឹងព័ត៌មានយើងចុងក្រោយមួយដែលនិយាយពីក្មេងស្រីចាដែលគាត់ធ្លាប់បានប្រឡងជាមួយនឹងកម្មវិធី The Voice Kid ចាចឹងពីក្មេងស្រីសាមញ្ញមិនសូវចេះលេងខ្លួនពេលនេះអុកសវណ្ណារីគឺកាន់តែស្អាតពេលដែលពេញវ័យប្រិមត្តជាច្រើនប្រកាសជាបានដឹងហើយថាតារាចម្រៀងវ័យក្មេងនិងជាបេក្ខភាពប្រឡងកម្មចម្រៀងលោកកុមារលំដាប់ពិភពលោក The Voice Kids រដូវកាលទី1ប្អូនស្រីអុកសវណ្ណារីកាន់តែទទួលបាននៃការស្រឡាញ់ពីបណ្ដាអ្នកគាំទ្រជាច្រើនមិនថាក្មេងចាស់ក្រោយបានឃើញសមត្ថភាពច្រៀងដ៏ល្អរបស់នាងមួយរយៈពេលនេះឃើញថាក្មេងស្រីរូបនេះហាក់ដូចជាស្ងាត់ពីសិល្បៈដោយមិនសូវឃើញលេចមុខនៅក្នុងកម្មវិធីច្រៀងនានានោះទេក៏ប៉ុន្តែនៅក្នុងនោះគេក៏បានចាប់អារម្មណ៍ទៅលើមុខមាត់ក៏ដូចជារូបសម្រស់របស់នាងគឺកាន់តែស្រស់ស្អាតខ្លាំងឡើងត្រឹមមួយរយៈពេលដ៏ខ្លីបើប្រៀបធៀបទៅនឹងពេលដែលនាងចូលប្រឡងកម្មវិធីមួយនេះបងស្រីមិនទាន់ចេះលែងខ្លួនដូចពេលបច្ចុប្បន្ននេះនោះទេពលគឺនាងនៅក្មេងទៅមកទល់ពេលនេះចាគឺធ្វើឲ្យសម្រស់របស់នាងកាន់តែស្អាតក្រៃពេលពេញវ័យចាចេះលែងខ្លួនស្អាតប្លែកៗទន្ទឹមនឹងនេះដែរមហាជនជាច្រើនក៏បាននាំគ្នាសរសើរដល់ប្អូនស្រីក៏ដូចជានៅតែបន្តធ្វើការគ្រប់គ្រងជាបន្តបន្ទាប់ព្រោះតែសមត្ថភាពដ៏ល្អគួរឲ្យសរសើរនៅក្នុងការបញ្ចេញសម្លេងមិនចាញ់តារារៀមច្បងចាអញ្ចឹងប្អូនស្រីគឺគាត់ល្បីខ្លាំងចាការប្រឡងចារដូវកាល The Voice Kids រដូវកាលទី1ហ្នឹងចាជាពិសេសគាត់បកស្រាយនៅបទចម្រៀងពីដើមចាគឺបានពីរោះមែនទែនឥឡូវនេះគឺការចាវិវត្តខ្លួនរបស់គាត់ចាកាន់តែពេញវ័យគឺកាន់តែស្រស់ស្អាតចាជាងមុនចាដែលពីមុននៅក្មេងហ្នឹងមិនសូវចេះលេងខ្លួននោះទេចាអញ្ចឹងឥឡូវនេះការតុបតែងខ្លួនរបស់គាត់មើលទៅគឺស្រស់ស្អាតចាចំណែកខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈយើងចំនួន3ទៅត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត